បាទអរគុណណាស់បាទប្រិយមិត្តទូទាំងសកលជនជាទីមេត្រីស្ទាបស្ទង់រមើចំណាច់សើចរបស់បងអូនសិនចា៎ពេលឆ្លងសេរីចាស់គេអត់ចិត្តឆៅឆាវទេចិត្តធ្ងន់ណាស់ខាក់មួយពីរចុះមើលចរចិត្តមើលត្រមឯងកាប់ចិត្តត្រាំមួយពីរប្រុសស្អាតចាគូបាននោះបុជាថាមួយជែកពីជាប់ហើយគៀងគៀងចុះថាតែមិនចឹងណាស់បើថាតែ២៣៤៥ទៅបុកមិនចាំងសមទៅវិញ
បាទតាក៏បាត់គាត់គោះជើងគាត់ប្រាប់ជួយប៉ៅថាជើងគាត់ឈឺហើយបាទបាទហើយនៅតោះអីទៀតបាទមិនគាត់ចាំប្រាប់អញ្ចឹងណាបាទអូយបាទចាដល់ល្អណាស់បាទសម្រាប់ការប្រកួតបាទវិញខ្ញុំស្មានថាគួរជើងថាតតទៀតមកអត់ទេគាត់ថាជើងគាត់ឈឺហើយកុំតតទៀតបាទឡើយនេះបាទលោកគ្រូពេទ្យបាទសម្រួលឲ្យគួរបាញ់មិនគាត់ខំប្រឹងបាទក្រោកដែរគាត់ក្រោកមិនហើយជិះគិតបាទគិតអីបាទធ្វើឲ្យមានបញ្ហានេះរូបរាងជីវិតក្រៃនេះបងប្អូននេះបាទតបងស្មានល្មមកបើណាអ្នកជំនុំគាត់ឡើងឈរតតបាក់បាក់កាប់ក្រោមបាទឡើយនេះបាទគាត់បំរុងប្រដៅដៃជាមួយនឹងជាប់ពើប៉ុន្តែបាទជាប់ពើខ្លាយផុតគាត់ដួលខ្លួនឯងលោកមកលឹកបាទដួលខ្លួនឯងងើបមកជួយជើងម្ដងបាទអូយបាទចឹងមកថាឃើញគេគោះជើងហ្នឹងមិនគេថាឲ្យតន់ទៀតទេណាគេថាជើងចង់ឈឺហើយបាទអរគុណណាស់បាទប្រិយមិត្តទស្សនិកជនជាទីមេត្រីអញ្ចឹងសម្រាប់ការប្រកួតបាញ់វិញគឺជក់ចិត្តមែនតើបាទក៏សូមផ្ដល់ទូរទស្សន៍ជូនដល់គណៈកម្មការបច្ចេកទេសប្រកបបង្គោលក្រហមយកពើមក